កាកបាទក្រហមកម្ពុជាដែលមានសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរជាព្រះប្រធានកិត្តិយសនិងសម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធាននៅថ្ងៃទី13ខែសីហាឆ្នាំ2024គឺបានចុះសួរសុខទុក្ខផ្ដល់អាហារនិងអំណោយមនុស្សធម៌លើកទី5ជូនទៅដល់សមាគមស្នាមញញឹមថ្មីនៃក្តីសង្ឃឹមរបស់កុមារដែលមានកុមារកំព្រាចំនួន120នាក់និងបុគ្គលិក16នាក់ស្ថិតនៅក្នុងភូមិក្រសាំងឃុំជើងកាប់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្នុងឱកាសនោះលោកជំទាវម៉ែននារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានប៉ុននាំប្រសាសន៍របស់សម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខដោយក្តីអាណិតស្រឡាញ់ចំពោះកុមារទាំងអស់និងថ្លែងនូវការកោតសរសើរចំពោះសមាគមដែលប្រឹងប្រែងអភិវឌ្ឍខ្លួនឲ្យរីកចម្រើនជាលំដាប់ជាពិសេសប្រធានសមាគមទាំង2នាក់ប្តីប្រពន្ធដែលមានប្រវត្តិជាក្មេងកំព្រាដែរបានលះបង់កម្លាំងកាយចិត្តប្រកបដោយក្តីស្រឡាញ់ចំពោះកុមារទាំងអស់ផ្ដល់ការថែទាំផ្ដល់អាហារការស្នាក់នៅនិងបញ្ជូនកុមារទៅសាលារៀនយ៉ាងទៀងទាត់បង្ហាត់បង្រៀនកុមារឲ្យមានវិន័យមានទម្លាប់រស់នៅល្អនិងមានសុជីវធម៌ព្រមទាំងស្វាស្វែងចូលរួមក្នុងកិច្ចការសង្គមផ្សេងៗជាមួយគ្នានេះលោកជំទាវអគ្គលេខាធិការរងទី1ក៏បានពំនាំនៃការផ្ដាំផ្ញើពីសំណាក់សម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដល់ក្មួយក្មួយចៅចៅកុមារទាំងអស់ត្រូវចេះថែទាំសុខភាពឲ្យបានល្អទម្លាប់ហូបស្អាតនិងផឹកទឹកដាំឆ្អិនហើយត្រូវចេះស្រឡាញ់សាមគ្គីគ្នាជួយគ្នាទៅវិញទៅមកគោរពវិន័យចេះស្ដាប់បង្គាប់កសាងខ្លួនប្រកបដោយគុណធម៌និងសមធម៌ត្រូវជៀសឲ្យឆ្ងាយពីការសេពគប់មិត្តមិនល្អឬការប្រើប្រាស់គ្រឿងញៀនជាពិសេសគឺត្រូវខិតខំសិក្សារៀនសូត្រឲ្យពូកែដើម្បីអនាគតរុងរឿងហើយក្លាយទៅជាពលរដ្ឋល្អនិងធនធានមនុស្សរបស់សង្គមជាតិកុមារនិងបុគ្គលិកទាំងអស់បានសម្ដែងនឹងការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលតែងតែផ្ដល់នូវក្តីអាណិតស្រឡាញ់យ៉ាងកក់ក្ដៅលើកទឹកចិត្តនិងផ្ដល់ក្តីសង្ឃឹមដល់កុមារកំព្រាជាបន្តបន្ទាប់កុមារទាំងអស់បានថ្លែងព្រមព្រំគ្នាដោយក្តីរំភើបថាខ្ញុំស្រឡាញ់លោកយាយប៊ុនរ៉ានីហ៊ុនសែនខ្ញុំស្រឡាញ់សន្តិភាពខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាគឺការរស់នៅទីនេះគឺគាត់បានផ្ដល់ភាពកក់ក្ដៅខ្ញុំដូចជាការយើងរៀនសូត្រទើបទៅគាត់ចង់ឲ្យយើងហាក់ធ្វើបន្តយើងនៅក្នុងហ្នឹងប៉ុន្តែយើងបានរៀនសូត្រដូចជាក្មេងនៅសហគមន៍ដីដែរគាត់ឲ្យយើងបានរៀនដូចជាសាលារដ្ឋឲ្យយើងបានរៀនជាភ្លេងជាល្បាំយីទៅរៀនជាផ្សេងផ្សេងទៀតឲ្យគាត់បរៀនយើងបរៀនពីសិលធម៌ឲ្យយើងចេះគោរពចាស់ទុំចេះអីបរៀនយើងឲ្យចេះយីទៅចេះមើលថែប្អូនជាអីចេះការងារផ្ទះជាអីព្រោះឲ្យយើងជាស្រីត្រូវតែចេះការងារផ្ទះខ្ញុំមានតែពាក្យថាអរគុណសម្រាប់ក្តីស្រឡាញ់សម្រាប់ដួងចិត្តគាត់ដែលគាត់បានជួយមកកាន់ខ្ញុំគឺហើយជាពិសេសអរគុណដល់ប៉ាម៉ាក់ប្រធានមណ្ឌលនៅកន្លែងនឹងផ្ទាល់គាត់មានដួងចិត្តក្តីស្រឡាញ់គាត់ផ្ដល់ភាពកក់ក្ដៅស្រឡាញ់យើងដូចកូនអញ្ចឹងហើយខ្ញុំក៏នឹកចាំពីសប្បុរសជនសប្បុរសធម៌មានច្រើនដែលពួកគាត់បានមកចូលរួមជួយក្មេងៗនៅទីនេះទាំងអស់ខ្ញុំមានតែពាក្យថាអរគុណហើយជាពិសេសនឹកចាំដល់អ្នកម៉ាក់ម៉ែនារីសុភ័ក្រដែលគាត់តែងតែនឹកចាំឲ្យពុតពងពួកខ្ញុំជាប្រចាំហើយក៏អត់ភ្លេចដល់ប្រធានកាកបាទក្រហមកម្ពុជាដែរអ្នកម៉ាក់អើយប៊ុនរ៉ានីហ៊ុនសែនជួយសូមបញ្ជាក់ថាអំណោយដែលបានផ្ដល់ជូនសមាគមនីពេលនេះរួមមានអង្ករ1500គីឡូក្រាមអង្ករសុខភាព10កេសមី30កេសត្រីខ400កំប៉ុងទឹកត្រី5យួរទឹកស៊ីអ៊ីវ5យួរទឹកក្រូច10កេសទឹកសុទ្ធ10កេសខិត
មានសារុងក្រមាមុងភួយ40កញ្ចប់និងថវិកា10លានរៀលរួមជាមួយនឹងអាហារថ្ងៃត្រង់18តុករួមមានសម្លនំបញ្ចុកខ្មែរការីនំប៉័ងនិងបង្អែមការចោះសួរសុខទុក្ខនិងចែកអំណោយនៅក្នុងសមាគមនេះគឺជាលើកទី5ហើយសម្រាប់ទីស្នាក់ការកណ្ដាលដោយគិតចាប់តាំងពីឆ្នាំ2017មកដែលឡាយសាខាកាកបាទក្រហមកម្ពុជាខេត្តកណ្ដាលបានចោះសួរសុខទុក្ខនិងចែកអំណោយដល់សមាគមសរុបចំនួន11លើកផងដែរចាប់តាំងពីឆ្នាំ2019រៀងមក